ខ្ញុំបាទសូមធ្វើការអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងទស្សនិកជនជាទីគោរពថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទ MC Play ខ្ញុំបាទសូមលើកយកនៅជោគជាតារាស َيْ ប្រចាំថ្ងៃច័ន្ទថាតើនៅក្នុងថ្ងៃច័ន្ទនេះดวงរាសីរបស់ពុកម៉ែបងប្អូនប្រែប្រួលផ្លាស់ប្ដូរទៅជាយ៉ាងដូចម្ដេចនោះដើម្បីកុំឲ្យខាតពេលវេលា You know សូមអញ្ជើញរីករាយសណ្ដាប់ជាមួយនឹងខ្ញុំបាទដូចតទៅ សម្រាប់ឱឡុងនេះដែលកើតឆ្នាំជូតកណ្ដុលអូប៉េរ៉ាចិញ្ចឹមនោមលៀបនោមសុភមង្គលប្រាថ្នាវ័យបានសម្រេចឲ្យអនាគតក្លាយជាមានទ្រពសម្បានស្ដុកស្ដំម៉ោងនៃលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7យប់ព ò នោមលៀបសំណាងគឺព ò សនិងព ò លឿង លេខនាមលេបសំណាងគឺលេខ48និង59សូមខមិនលេខ168យកលៀបសម្បត្តិទេវតាទ្រពមានបារមីសាសិទ្ធិណាសេះចែងភ្លាមភ្លាមទំនាយទេច្បាស់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលោចហោហៀសម្រាប់ឆ្នាំជូតនៅថ្ងៃនេះផ្ដាល់ផលល្អសម្រាប់ការសម្រេចចាត់ការងារឬបណ្ដាក់តូនរុកស៊ីក្នុងរឿងអអ្វីមួយ ពីព្រោះថាផលជាផ្លូវការឆ្លើយតបមកវិញក្រនជាទីកប់ចិត្តជំនិកបើជាអ្នកប្រកបមុខរបររុកស៊ីជួញដូរការលក់ចេញទិញចូលក្រនរស់រវើកកូសុំហើយបបចង់ចោចចាររឿងទំននិចអ្វីមួយផងតែងតែអាចសម្ ibranch ចោបចង់ជាប់ដៅដោយកបបំណងរីឯបញ្ហាគូក្រងបដីប្រពន្ធឬគូស្នេហ៍កំឡោះក្រមុំមានការរិចលួតលាស់ទៅមុខហើយបបមិនមានការចង់ផ្សំផ្គុំគ្រួសារផងជាឱកាសល្អប្របពីបំខំ សម្រាប់អរឡុងនេះដែលកើតឆ្នាំឆ្លូវកូននំលៀបនំជីនំសុភមង្គលប្រាថ្នាឲ្យបានសម្រេចឲ្យអនាគតខ្លះជាល្បីល្បាញទ្របសម្បត្តិដ៏ស្ដុកស្ដំម៉ោងនំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាច ពោនំលៀបសំណាងគឺពសនិងពក្រហមលេខនំលៀបសំណាងគឺលេខ11និងលេខ61សូមគំនិតលេខ168យកលៀបសម្បត្តិទេវតាទ្របមានបរមីសាសិទ្ធិណះសេជញភ្លាមៗទំនេយទេចត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហូរហៀរចម្ពោះឆ្នាំជល នៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយតែងតែព្រឹះថ្លានិងជួបតែសេចក្តីសោមនស្សចរើនលោកអ្នកអាចសម្រ وق ការងារបានហើយពីព្រោះថាព័ត៌ជាផ្លែផ្កាតែងហូចមកវិញគួរជាទីកក់ក្តៅចំណែកបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរអាចតែតេងអតិទិជនចាស់ឬក៏អតិទិជនថ្មីឲ្យចូលមកបានគួរជាទីកពចិត្ត ជាពិសេសបើចង់ផ្លាស់ប្ដូរមុខរបរថ្មីតែងតែអាចសមដោយប្រកបជំនាញសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបហេតុសក្ដំទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសេចក្ដីស្នេហាកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងមានការចម្រើនលូតលាស់ទៅមុខជំនាញសម្រាប់អឡុងអ្នកដែលកើតឆ្នាំខាលខ្លាសិដ្ឋីចិញ្ចឹមមានប្រាជ្ញាឆ្លាតវៃមានគំនិតភ្លឺថ្លាឲ្យអនាគតខ្លាយជាអ្នកមានអំណាច នឹងតរប់សម្បត្តិស្ដុកស្ដอมម៉ោងនោមលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ព ò នោមលៀបសំណាងគឺព ò សនិងព ò ផ្កាឈូកលេខនោមលៀបសំណាងគឺលេខ21និងលេខ82សូមខមិនលេខ168យកលៀបសម្បត្តិទេវតាទ្រប់មានបារមីស័កសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនីទេច្បတ်បំផុតនិងមានសំណាងល្អនិងប្រតិញ្ញសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចោលហូហៀចំពោះឆ្នាំខាល នៅថ្ងៃនេះดวงរੈស្័យឡើងខ្ពស់ដូចនេះលោកអ្នកអាចសម្រុកការងារពេញទីបានហើយពីព្រោះថាផលលល្អកំពុងរងចាំសម្រាប់ការងារសົບគ្រប់បែបយ៉ាងបើទូបីជួបភាពលំបាកលំបិននិងត្រូវការពេលវេលាក្តីតែក៏អាចមានលទ្ធផលល្អល្អជានិច ចម្ណៃអ្នកប្រកបមុខរបររកស៊ីជួញដូរបើលោកអ្នកចង់បើកមុខរបរថ្មីឬផ្លាស់ប្តូរទីកន្លែងជួញដូរតែងតែផ្ដល់ផលល្អមកវិញជានិចរីឯ সম্প នស្នេហាកំឡក់ក្រុមមុំប o មានណាត់ជួបគូស្នេហ៍ឬចង់សាဆောင်អ្វីតែងតែមានភាពអែមល្ហែមនិងស្រស់ស្រាយប្រពៃបំផុត សម្រាប់ឲឡងនេះដែលការឆ្នាំថោះទុនសាយមាសមានបរមីដែលជាមានអំណាចមានមនុស្សជួយជ្រុំជ្រែងការងារទុតិភំដើម្បីឲ្យអនាគតក្លាយជាអ្នកមានទ្រព្យសម្បត្តិមហាសាលម៉ោងនំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង9យប់ពពណ៌នំលៀបសំណាងគឺពណ៌ទឹកក្រូចនិងពណ៌ផ្កាឈូក លេខនាមលេបសំណាងគឺលេខ77និងលេខ84សូមខមិនលេខ168យកលេបសម្បត្តិមហាសទ្ធីមានបារមីស័ក្តិសិទ្ធណាសេចេញភ្លាមភ្លាមទំនាយទេឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធីមានលេបមានជ័យមានលុចលោះហោហៀចម្ពោះឆ្នាំធោះរាល់ការងាររកស៊ីទទួលទេនគ្រប់ច្រលហកគឺសុខសบายទទួលបានលេបជ័យនិងប្រកាសគ្រប់ទិទី ចំណាយការធ្វើដំណើរទៅណាមកណាມັນមានបញ្ហានោះទេអ្នកប្រកបមុខរបររុកស៊ីជੁੰដោលោកអ្នកកំសោះអងើយត្រូវតែរវេះរវាងដៃជើងព្រោះមិនដូច្នោះទ្របដែលបំរងនៅក្នុងធ្លាក់ចូលដដៃអ្នកនិងត្រូវរបូតហួសធ្លាក់ទៅលើដៃអ្នកដតីវិញជាជាពពខាន់រីឯស្នេហាគំឡោះក្រមុំបើពុំទាន់មានគូកបពេលនេះគឺជាវេលល្អបំផុតក្នុងការស្វែងរកមិត្តមរយឆ្នាំក្នុងជីវិត សម្រាប់ឱ្យលោកអ្នកដីកើតឆ្នាំរងពស់អ្នករេជមន្ត្រីចិញ្ចឹមធ្វើកិច្ចការងារអ្វីមួយតែងតែមានគណិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេចធ្វើកិច្ចការងារទុច្ th មតែងតែមានអ្នកគ្រប់គ្រងនិងក្រុមទៅបំរង썹គ្រប់បែបយ៉ាងម៉ោងនំលេបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង9យប់ពនំលេបសំណាងគឺពបៃតងនិងពក្រហម លេខនំលាបសំណាងគឺលេខ77និង99សុំខំម្លេក999យកលេបសម្បត្តិអុកញ៉ាមានបារមីសាស្ត្រណាស់សែចេញភ្លាមភ្លាមទំនេយទេឆត់បំផោតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលេបមានជ័យមានលុយចោលហូរហៀរចម្ពោះឆ្នាំរងនៅថ្ងៃនេះលោកអ្នកអាចទទួលបានដំណឹងល្អឬមានអអ្វីមួយចូលមកឲ្យសบายចិត្ត ជាពូនអ្នកប្រកបមុខរបររុកស៊ីជញ្ដោលៀបដែលធ្លាប់តែបោលហួសឬក៏ហោះរំលងពេលនេះអាចឆောင်းចាប់បានខ្លះៗវិញហើយសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួភភិក្ខុកដំទៀងពេលទៅនឹងពេលត្រឡប់មកវិញរីឯសេចក្តីស្នេហាកំឡោះក្រមុំឬແມម៉ាយបុរសម័យក្ដីបើលោកអ្នកចង់ផ្សំគុំគ្រួសារឬរៀបអភិបិពេតែងតែសម្រាប់ជោគជ័យដោយកបំណង សម្រាប់ along អ្នកដែលកាឆ្នាំអាសាញ់ពុទ្ធទេវតាចិញ្ចើមមានលៀបមានជីមានមនុស្សជិះចរនោមគ្នាស្រឡាញ់រាប់អានសាទោម៉ោងនោមលៀបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង7យប់ ពោនំលៀបសំណាងគឺពោបៃតងនិងពោក្រហមលេខនំលៀបសំណាងគឺលេខ69និងលេខ99សូមខំមេលេខ168យកលៀបសម្បត្តិអភិជនលុយរយលៀនមានបារមីសាសនាសេចេញភ្លាមភ្លាមទំនាយទេឆត់បំផត់និងមានលៀបមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធីមានលៀបមានជ័យមានលុយចោលហោហៀសម្រាប់ឆ្នាំអាសាញ់រង់កាងាយរុកស៊ីទទូទានថ្ងៃនេះទ ទូបានលៀបផលយ៉ាងក្រាស់ក្រៃលែងសម្រាប់ការរកស៊ីជੁੰដោវិញមានការលក់ចេញទៅចូលក្រនកបប្រសើរហើយជាពិសេសនោះបើមានការបាក់មុខរបរថ្មីផងគឺពិតជាល្អប្រពៃបំផុតសម្រាប់ការធ្វើដំណើរទីចិត្តឆ្ងាយគឺជួបតែសក្តីសុខសាមសាដោយសងមួយដងរីឯបញ្ហាគុស្ណែកំលោះក្រមុំមានការរីកលូតលាស់ទៅមុខនិងមានការចង់ផ្សំផ្គុំគ្រួសារផងជាឱកាសល្អប្រពៃបំផុត សម្រាប់អ olong អ្នកដែលការឆ្នាំមមីសេះមេតបนมเล็บนมจីนมសុភមង្គលប្រាថ្នាអ្វីបានសម្រេចឲ្យអនាគតคลายជាដែលមានទ្រព្យសម្បត្តិដក់ដំម៉ោងนมเล็บសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7យប់ ពរនំលៀបសំណាងគឺពរបៃតងនិងពរក្រហមលេខនំលៀបសំណាងគឺលេខ69និងលេខ99សូមខំមើលលេខ999យកលៀបសម្បត្តិទេវតាទ្របមានបារមីស័ក្តិសិទ្ធណាស់សេចេញភ្លាមភ្លាមទំនេយទេចត់បំផននិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធីមានលៀបមានជ័យមេលុយចូលហោហាចម្ពោះឆ្នាំមុំមីនៅថ្ងៃនេះបើទូបីធ្វើໄວក៏ដោយតែងតែមានការ លឿនលឿនទៅមុខម្លោះហើយរាល់កិច្ចការងារបើសម្រ وق ធ្វើតែងតែជោគជ័យត្រឡប់មកវិញសម្រាប់អ្នកប្រកបមុខរបររ៉ុកស៊ីជួញដូរវិញឃើញថាទាំងការជួញទីចិត្តឆ្ងាយមានភាពលំនឹងល្អបើគឺមិនមានអ្វីប្រែប្រួលដូចជាទីកອດសមគលទេគឺដូចសពមួយដងសម្រាប់ការធ្វើដំណើរទីចិត្តឆ្ងាយមានភាពប្រទ েম ប្រទើនិងបញ្ហារថយន្តចរាចរណ៍ក៏បីមានការប្រុងប្រយ័ត្នប្រយែង រីឯសិកដីស្នេហាប្រស្រីព្រោះតែពេលនេះមានរឿងរ៉ាវចូនមកកូកូផ្លូវចិត្តធ្វើឲ្យកើតមានការប្រទែងប្រទើគ្នាច្រើនសម្រាប់អឡុងអ្នកដែលកើតឆ្នាំមិថុនាពុបឯមមានបារមីដែលជះឈ្នះអមេសត្រូវប្រាថ្នាអ្វីបានសម្រេចនិងអនាគតคล้ายជាមហាសទ្ធិយ៍កេហបដីឬក៏កេហបដីចົນខ្ពស់សម្រាប់ម៉ោងនំលៀបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង7យប់ នំលៀបសម្ណាងគឺពពកខ្មៅនិងពពកស្វាយលេខនំលៀបសម្ណាងគឺលេខ19និងលេខ29សុំ <tabia> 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 common លេខ555យកលៀបសម្បត្តិអ្នកមានចិត្តខ្ពស់មានបរមីសាខសិតណាសេះជិញភ្លាមៗដើរទេជាត់បំផោតនិងមានសម្ណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលោចូលហោហាជាពុះឆ្នាំមុំេនៅថ្ងៃនេះបើទូបីធ្វើអ្វីក៏ដោយលោកអ្នកតែងតែមានការប្រុង ប្រយ័ត្នប្រយែងនឹងគិតគូរឲ្យបានគ្រប់ច្រងជ្រោយពីព្រោះថាផលលម្បាក់ងាយនឹងភ្ល្លាក់មកត្រូវរែកប៉ុណ្ណាសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរការជួញទិចិត្តឆ្ងាយក្នុងថ្ងៃនេះមានភារប្រតិភរតើច្រើននិងជាពិសេសឲ្យប្រយ័ត្នមានការចំលោះវិវាទកើតឡើងសម្រាប់ការធ្វើដំណើរទីឆ្ងាយពុំសូវមានសវត្ថិភាពទេជាពិសេសប្រយ័ត្នប្រយែងក្រុមមនុស្សយាយីឈ្នាននេះដោយប្រការណាមួយរីឯបញ្ញា ហើយសេចក្តីស្នេហាកំឡោះក្រមុំកបបីយុភាពចាញ់ស្នេហ៍ដាក់ក្នុងចិត្តច្រើនពេកបើពំនូសទេនឹងកើតមានភាពរកម្មរកោសអត់ឈប់ឈរឡើយសម្រាប់អឡុងអ្នកដែលកើតឆ្នាំវកស្វាមន្ត្រីចិញ្ចឹមនោមលៀបនោមជ័យនោមសុភមង្គលប្រាថ្នាអ្វីបានសម្ប្រាច់ឲ្យអនាគតខ្ល้ายជានិមិត្តត្របសម្បានស្ដុកស្ដំម៉ោងនោមលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាច ពោនំលៀបសំណាងគឺពោះខ្មៅនិងពោះសលេខនំលៀបសំណាងគឺលេខ01និងលេខ69សូមខំមេលេខ999យកលៀបសម្បត្តិមហាសំពៅលួងមានបារមីស័ក្តិសិទ្ធិណាស់សិយចេញភ្លាមភ្លាមទំនេរទេឆាត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធីមានលៀបមានជ័យមានលុយចោលហូហៀចំពោះឆ្នាំវក នៅថ្ងៃនេះដំណើរជីវិតរបស់អលងអ្នកភឺថ្លាហើយធ្វើអ្វីក៏តែងតែមានភាពសុខដុមនិងពមមានក្រុមមនុស្សតាមយីយីចរើនោះដែរសម្រាប់លោកអ្នកដែរប្រកបមុខរបររកស៊ីជួញដូរក្នុងថ្ងៃនេះមានការរីកលូតលាស់កុសមហើយបច្ចង់ពង្រីកមុខរបរថ្មីឬមានការបន្តទៅលើរកស៊ីក្នុងរឿងអ្វីមួយផងតែងតែផ្ដោតផលល្អមកខ្លួនវិញយ៉ាងកប់ប្រសើររីឯសម្ព័ន្ធស្នេហាកំលោះក្រមុំឬមេម៉ាយ ម ਾਈ ក្តីជាភាពរកម្មរកោនឹងមិនសូវទុកចិត្តគ្នាប៉ុន្មានទេគឺមានភាពប្រច័ណ្ឌកំពុងចូលលោកល ôi ច្រើលសម្រាប់អอลងនេះដែលកើតឆ្នាំរកាមន់មេះមន់ប្រាក់នោមលៀបនោមសំណាងអបអរជាចិញ្ចឹមមានលៀបសំណាងឈ្នះអមេសត្រូវប្រាថ្នាអ្វីបានសម្ racht ឲ្យអនាគតខ្ល้ายជាអ្នកមានទ្រព្យសម្បត្តិដក់ស្ដំសម្រាប់ម៉ោងនោមលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង7យប់ ពរនំលៀបសំណាងគឺពលឿងនិងពផ្កាឈូកលេខនំលៀបសំណាងគឺលេខ01និងលេខ69សូមខំមែនលេខ999យកលេបសម្បត្តិមានចត់គពោះមានបារមីសាកសេនៈសេះចេញភ្លាមភ្លាមទំនាយទេឆត់បំផោតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធីមានលៀបមានជ័យមានលុយចោលហោហេចំពោះឆ្នាំរកា នៅថ្ងៃនេះបើទូបីធ្វើអ្វីតែងតែមានការជឿនលឿនកុសមហើយរល់កិច្ចការងារបើសម្បរកធ្វើតែងតែបានជោគជ័យត្រឡប់មកវិញសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញឃើញថាការជួញដូរទីចិត្តឆ្ងាយមានភាពលំបងល្អបើគឺមិនមានអ្វីប្រើប្រាស់គឺជាទីកត់សម្គាល់នោះទេសម្រាប់ការធ្វើដំណើរទីចិត្តឆ្ងាយមានភាពប្រទែងប្រទើនិងបញ្ហារថយន្តចរាចរណ៍ក៏បីមានការប្រងប្រយ័តប្រយ៉ែង រីឯសេចក្តីស្នេហាប្រស្រីព្រោះតែពេលនេះមានរឿងរ៉ាវចូលមកកកកផ្លូវចិត្តធ្វើឲ្យកើតមានការប្រទឹងប្រទើគ្នាច្រើន សម្រាប់អឡុងអ្នកដែលកើតឆ្នាំចស្ណក់នំលៀបនំសំណាងអូប៉េរ៉ាចិញ្ចឹមមានសំណាងឈ្នេះអស់មេអស្ត្រូវប្រាថ្នាឱ្យបានសម្ racht ឱ្យអនាគតខ្ល้ายជាមហាសទ្ធីកេហបដីឬក៏អបិជົນជន់គពោះម៉ោងនំលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង7យប់ពនំលៀបសំណាងគឺពលឿងនិងពតក្រូច លេខនំលៀបសំណាងគឺលេខ45និងលេខ66សូមខមិនលេខ168យកលៀបសម្បត្តិមហាសទ្ធីអ្នកមានចន់គពោះមានបារមីសាស្ត្រសិទ្ធិណាស់សេះចេញភ្លាមភ្លាមទំនេយទេឆត់បំផុននិងមានសំណាងល្អប្រទានសម្បត្តិមហាសទ្ធីមានលៀបមានជ័យមានលុយចោលហូហេចំពោះឆ្នាំច or នៅថ្ងៃនេះដំណើរជីវិតរបស់អឡុងលៀបល្អប្រសើរហេតុនេះទូបីធ្វើអវ័យឃើញថាជាលឿនទៅមុខនិង ផលជាផ្លាស់ផ្កាត្រឡប់មកវិញក្រាន់ជាទីកបចិត្តសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរមិនថាការជួញដូរទីជិតឆ្ងាយតែងតថត់ផលនិងប្រមូលផលចំណេញត្រឡប់មកវិញគួរជាទីកក់ក្ដៅទូបីជាយ៉ាងណាការធ្វើដំណើរចូលប្រយ័ត្នបញ្ហាមិលល្អរត់ចូលនាំពិបាកទុបទល់មួយចំនួនផងដែររីឯសេចក្ដីស្នេហាកំឡោះក្រមុំមានភាពឯមល្ហែមនិងស្រស់ស្រាយល្អចំពោះគ្នាប្រពៃបំផុត សម្រាប់អ olong នេះដែលកើតឆ្នាំកុលជ្រ وق នំលៀបនំជីនំសុភមង្គលប្រាថ្នាអ្វីបានសម្ราชឲ្យអនាគតខ្ល้ายជាមានទ្រពសម្បត្តិស្ដុកស្ដំម៉ោងនំលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7ល្ងាចពនំលៀបសំណាងគឺពសនិងពលឹង លេខនំលៀបសំណាងគឺលេខ09និងលេខ62សូមខំមើលលេខ999យកលៀបសម្បត្តិទេវតាទ្របមានបារមីសាស្ត្រសិទ្ធិណាសេចេញភ្លាមភ្លាមទំនេយទេឆុតបំផោតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធីមានលៀបមានជ័យមានលោចលហោហីចម្ពោះឆ្នាំកលក្នុងថ្ងៃនេះទួលលងអ្នកប្រកបកិច្ចការងារអវ័យក៏ដោយក៏អាចចាប់ផ្ដើមពេញដៃពេញជើងបានហើយចម្ពោះបញ្ហាការងារប្រកា នឹងស ுக ភាពមិនចោតជាបញ្ហានោះទេនឹងบ่មានការឈ្មោះឈ្មោះតែងតជូបសក្តីសម្រាប់ដោយកបបំណងចម្ពោះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការលម្បាក្នុងការរកផលចំណូលបន្តិច ព្រោះតែមានការប្រជែងគ្នាច្បាស់លាស់ហើយជាពិសេសប្រយ័ត្នប្រយែងមានចំណុចវិវាទព្រោះតែការដំឡើងអត្តសញ្ញាណគ្នារីឯសេចក្តីស្នេហាប្រស្រ័យមានភាពផុយស្រួយចំណុចវិវាទណាស់ហើយបច្ចេះអត់អោនឲ្យគ្នាខ្លះតើបអាចកិច្ចផត់ពីរឿងរ៉ាវចម្រោងចម្រាស់ទិងពួងទៅរួយ ខ្ញុំបាទចំពោះច وق ជាតារាសីប្រចាំឆ្នាំទាំង12ខ្ញុំបាទក៏សូមបញ្ចប់ត្រឹមតែប៉ុនេះជាចុងក្រោយខ្ញុំបាទក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលតែងតែចំណាយពេលវេលាតំលៃមករីករាយសន្នាប់នៅហោរាសាស្ត្រពី Channel របស់ខ្ញុំបាទហើយខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា